សៅរ៍អាទិត្យមិនបាច់ទៅឆ្ងាយក៏បានចិត្តចិត្តផ្ទះនេះស្រុកភ្នំក្រវាញយើងហ្នឹងទៅដល់ឆ្ងាយម៉េចនៅចិត្តហ្នឹងក៏មានទេសភាពស្អាតចការតារ៉េនចការមានស្អាតយកទៅណាអស់បើកទៅក្បាលវីដេអូមកមានមានមានចការតារ៉េនមានតារ៉េនដុតពងពុះពងអីចឹងណាជាដំបងបើកឡានទៅតម្រង់ទៅចការតារ៉េនភ្នំក្រវាញដែលសន្ធិដ្ឋនៅស្រុកភ្នំក្រវាញនឹងឯងខ្ញុំអត់ទាន់ស្គាល់ភូមិច្បាស់នេះតើឥឡូវគឺដល់ចការហើយចាប់ផ្ដើមទុកឡានសិនដើរតម្រង់ទៅគោដៅគឺទៅកន្លែងផ្ទះដែលគាត់ចាំតរេនចាំចការតរេនចាំអីចឹងណាហើយចម្ងាយគឺជិត1គីឡូដែរបើជិះម៉ូតូទៅវាមិនសូវហត់ទៅដើរធ្លាក់ខ្យល់ហើយណាបងប្អូនធ្លាក់ញើសឡើងជោកអាវហើយមានចការសណ្ដែកដីហើយដើមឈើគាត់នេះធំមួយធំជាក់លហឹមទេសភាពគឺសិនជាម៉ោង3ម៉ោង4នេះថាតិចអាតែខ្ញុំនេះគឺក្រាថ្ងៃត្រង់ម៉ោង12ឬក៏11ហ្នឹងគឺពោពេញក្តៅតែម្ដងមកហ្នឹងមានយួរសង្វាក់យួរអីមកអញ្ចឹងទៅដើម្បីហូបជុំគ្នានេះបងប្អូនឃើញជាការអឺសណ្ដែកដីហើយដើមក្រូចកូនខ្ញុំនេះឲ្យថតថតមានណាបេះក្រូចគេមែនតែនក្រូចគាត់នេះគឺឆ្ងាញ់ជូរអែមឆ្ងាញ់ប៉ុន្តែឥឡូវគាត់ថារឿងចាស់ដើមទៅវាងាប់ខ្លះអីខ្លះអញ្ចឹងណាយ៉ាទេសភាពស្អាតអូយស្អាតនេះប្អូនម្ចាស់ជាការតរេនកាន់មន់ទៅពីរហើយពងសួរថាមន់ហ្នឹងគិតតែធ្វើអីអត់អីទេតែដល់ហ្នឹងគឺធ្វើអីគឺដឹងហើយកាន់មន់ពីរអាឡឹកមកចំហៀងតោះឥឡូវដើរបដាឃើញចការតរេនកកូនឈប់ថតមកប៉ោះពីរប៉ោះអីអញ្ចឹងណាតរេននេះគឺបេះហើយញ៉ាំអត់ខ្លាយថាតរេននាំចូលទេគឺដើមនៅនឹងបេះញ៉ាំនៅនឹងហើយវាមានកោះកបីអូយផ្លែធំធំណាគាត់បេះឲ្យឡើងមកកត្រកទុកចែកគ្នាញ៉ាំអីចឹងណាមានតរេនមានក្រូចពោធិ៍សាត់និយាយថាអូយផ្លែល្អល្អគេថាផ្លែគួរឲ្យចង់ញ៉ាំហ្មងវាខៀវវាស្រស់វាបែបធម្មជាតិមែនតើណាបងប្អូនមិនមែនដូចខ្ញុំនិយាយទេមិនមែនរបស់នាំចូលណាមានបកាមានអីចឹងមកឥឡូវចាប់ដើមប្រឡាក់ទាយកមកអាំងដាក់ដើមនេះដាក់សៃចឹងមកយកមកអាំងហើយសង្វាក់យើងអាំងមកអូយវាថាមានក្តីសុខអាវាថាឈ្ងុយពេញចកាគ្នាប្រហែលជាជិត20នាក់ដែរប៉ុន្តែខ្ញុំថតអត់សូវមានគ្នាគាត់អត់ទាន់មកដល់អីអញ្ចឹងណាឥឡូវចាប់ផ្ដើមរៀបទាអាំងឯងចងវាចង់អីចឹងមកហើយយកទៅអាំងយថាអូយឈ្ងុយឈ្ងុយទាប្រឡាក់អំពើម្ទេសឲ្យអាំងណាហើយអ្នកមានអាចាក់ចាក់តិចតួចអីចឹងមកហើយមើលតអាំងចិត្តឆ្អិនហ្នឹងយើងចាប់ផ្ដើមរៀបចំកន្លែងមកឃ្លានដែរដោយសារម៉ោង12:01ហើយបាយថ្ងៃត្រង់មានពុះជ្រូកស្ងោរទឹកត្រីកោះកុងបកាឆៅទាអាំងត្រីដុតទឹកត្រីកសាំងត្រីងៀតមានថ្លើមជ្រូកថ្លើមអីអញ្ចឹងមកសង្វាក់អូយថាច្រើនណាស់បបោហូហៀនេះកន្លែងនេះរៀបចំតរេនខ្លះអីខ្លះណាគេហូបហូបទៅណាគេច្រៀងច្រៀងទៅហើយតតរេនបងប្អូនតរេននេះវាខ្យល់ខ្លាំងពេកគឺធ្លាក់ប៉ុន្តែថាគឺអាចាស់និយាយថាដុតទៅអូឆ្ងាយល្មួតមែនតែនហ្មងថាឈ្ងុយបងប្អូនដែលអត់ចេះហូបតរេនទុំហូបអីហូបតរេនដុតនេះគឺឆ្ងាញ់យកតរេនដែលចាស់យកមកដុតល្មួតឆ្ងាញ់មែនតែនវាមានក្លិនឈ្ងុយខ្ជុងហ៎អូយអ៊ីគាត់បកឯងថាឆ្ងាញ់មែនតើខ្ញុំលើកទី1ដែរសម្រាប់ត្រេនដុតនេះគឺមិនដែលហូបទេចឹងលើកទី1ដែរពេលហូបទៅឆ្ងាញ់ខ្ញុំគិតថាអ្នកអត់ចេះហូបត្រេនក៏អាចញ៉ាំបានដែរដោយសារតាអ្នកខ្លះត្រេនទុំគឺធំក្លិនដល់ពេលត្រេនដុតចេះគឺអត់ធំក្លិនទេបងឈ្ងុយឆ្ងាញ់ណាស់ប៉ុន្តែពិបាកតិចឯដោយសារតែវាក្តៅបបបកពិបាកឡើងក្អុចអុចដូចកូនជ្រូកអញ្ចឹងនិយាយថាខ្លែបដល់ហើយឃើញធំធំអញ្ចឹងមិនមែនរបស់មកពីណានេះគឺដើមនឹងឯងធម្មជាតិសុទ្ធហ្មងខ្ញុំមិនមែនចេះតែប្រម៉ូសិនបងប្អូនខ្ញុំមកហូបឆ្ងាញ់គឺឆ្ងាញ់ហើយឆ្ងាញ់មែនរសជាតិឈ្ងុយក្លិនទឹកក្អូបឈ្ងុយហ៎ចឹងញ៉ាំអីហើយហ្នឹងគឺយើងសំដៅទៅរកកន្លែងលេងទឹកឯដើរមកសន្ទុះមកមានទឹកតិចតិចហើយចឹងដើរកាត់តាមហ្នឹងបងប្អូនគ្រាន់តែមកដល់ភ្លាមថាពីតិចអូតិចហើយមីអូនប្រាប់ដែរថាទឹកហ្នឹងពេលឡើងពេលស្រកអីចឹងគេដឹងអីចឹងណាអញ្ចឹងសុវត្ថិភាពក្នុងការលេងទេប៉ុន្តែគាត់ថាអត់មានអ្នកមកលេងទេដោយសារអត់មានអ្នកស្គាល់អ្នកអីចឹងណាប៉ុន្តែគ្រូសាគាត់មកលេងរហូតឲ្យតែរៀងរាល់ថ្ងៃសៅរ៍អាទិត្យគឺមកលេងរៀងរាល់ថ្ងៃសៅរ៍ក៏អាទិត្យគឺមកលេងហើយងូតទឹកអីចឹងទៅនាំកូនកូនមកងូតទឹកអីតិចអើតិចតិចមែនបងប្អូនពេលដើរមកឆ្ងាយក្តៅដល់ពេលចូលក្នុងម្លប់ហ្នឹងគឺតិចវាចំហាយទឹកមកបងប្អូនតិចស្រាប់តែម្ដងញ៉ាំបងប្អូនឃើញទេទឹកអញ្ចឹងស្អាតអូយស្អាតខ្ញុំស្ដាយបានយកកៅអៅមកផ្លាស់ចឹងអត់បានងួយទេ ឃើញទេសភាពបងប្អូនអូយតំណងបងប្អូនអត់សុខអីបងប្អូនសាអាទិត្យបងប្អូនបងប្អូនមកលេងបានចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនជួបគ្នាវីដេអូក្រោយបាយបាយ។